មកយើងបន្តដល់ចំណុចលេខ2យើងនិយាយអំពីអັບស៊ីសខ្សែកោងចំណាយចរនិងបំលាស់ទីបាទអញ្ចឹងទីកេអັບស៊ីសខ្សែកោងបាទអັບស៊ីសខ្សែកោងវាដូចតដូចតែអັບស៊ីសដែលយើងស្ឡប់គឺនៅក្នុង នៅថ្នាក់ទី10ទី11ចលនាត្រង់អានឹងគេយកអបាទយកបន្តត្រង់ធ្វើជា apsis ណាបាទអញ្ចឹងបើចលនាត្រង់គេយកអត្រង់នេះជិះជា apsis ណ៎វាមានទឹកដៅវិជ្ជមានស្របទឹកដៅអឺចលនានៅក្នុងថ្នាក់បាទណា1 បាទយើងអាចតាងវា S ក៏បានតឬក៏ X ណាដែលជាទូទៅយើងថាចលនានៅលើអ័កត្រង់យើងយកជា X បាទ set ចិត្តថាវាមានគល់ O បាទឃើញទេនេះយើងធ្លាប់ប្រើវាសម្រាប់ចលនាត្រង់តាមបណ្ដោយ X បាទ បើចលនាវាអត្រង់ចលនាវាកោងបាទគឺយកខ្សែកោងតាមបណ្ដោយកឡងចលនានឹងគឺជាអັບស៊ីសតែអັບស៊ីសនេះគេហៅអັບស៊ីសកោងគល់ឬមានគល់អັບស៊ីសដែរតែយើងຕ່າງដោយអូព្រីមអញ្ចឹងនៅពេលដែលចលនាត្រង់វាគ្រាន់តែជាករណីពិសេសនៃចលនាកោងទេ បាទចលនាទុតទៅយើងនិយាយពីចលនាកោងអັບស៊ីសរបស់វាជាខ្សែកោងតាមបណ្ដោយកង់ចលនាបាទកុលាបស៊ីអូព្រមនៅពេលដែលចលនាត្រង់យើងអាចដូរវាទៅជាអចលនាជាអត្រង់បាទអចលនាជាអត្រង់ បាទវានៅតែ Sdale O G O prime អាចហៅវាជា O នៅរបោះ AX បើសិនជាយើងដូរវាទៅជា AX អញ្ចឹងគល់នេះគឺគល់ O អញ្ចឹងទូទៅគឺចលនាកោងបាទដល់ពេលវាខ្លាយជាចលនាបើសិនជាចលនាជាចលនាត្រង់យើងអាចដូរខ្សែខ្សែកោងអាប់ស៊ីនទៅជាបន្ទាត់ត្រង់យើងហៅអាប់ស៊ីន បាទហើយយើងអាចហៅក្នុងជាប់ណាត្រង់ដោយយកអកណាមួយនៃតម្រុយអូតូណូម៉ាល់ OXY Z ធ្វើជាអកចលនាហើយយកអក OX OY ឬក៏ OZ អាស្រ័យលើយើងអ្នករើសបាទអ័តតលៃអាប់ស៊ីសទូបីកោងក៏ដោយទូបីត្រង់ក៏ដោយនៅត្រង់ខណៈពេលមួយនេះវាត្រូវមានប្រវែងគិតពីកុល O' ប Và... -si. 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 -si ាទអានេះយើងហៅអាប់ស៊ីសនេះហៅអាប់ស៊ីសហើយចលនាត្រង់វាយ៉ាងដែរ S នេះ T ឬក៏ X នេះ T ហ្នឹងគេហៅអាប់ស៊ីសក៏អាប់ស៊ីសគឺគិតពីកុលអូគ្រាន់តែបើចលនាកោងយើងគិតពីសំតោគិតពីកុលអាប់ស៊ីសបើចលនាកោងយើងគិតពីកុលអាប់ស៊ីសតាមបណ្ដោយខ្សែកោងហ្នឹងអញ្ចឹងប្រវែងអាប់ស៊ីសគឺខ្សែកោងប៉ុន្តែបើចលនាត្រង់ អាប់ស៊ីសវាគឺជាបន្ទាត់បាទកាត់ពីកូឡាបស៊ីណាកាត់ពីកូឡាបស៊ីអញ្ចឹង S នេះទេគឺប្រវែងពីកូឡាបស៊ី O' ទៅដល់ចំណុចទីតាំងមួយនៅក្នុង T ប្រវែងហ្នឹងគេហៅអាប់ស៊ីសកောင်းហ្នឹងនេះអាប់ស៊ីសខ្សែកောင်းឬក៏អាប់ស៊ីសកောင်း នៅខណទេណាអັບស៊ីកងនៃចល័តនៅខណទេដល់នេះអັບស៊ីសត្រង់បាទក៏ហៅអັບស៊ីសដែរគ្រាន់តែកន្លងវាត្រង់យឹងណាបាទព្រោះតែនៅក្នុងការសិក្សាចលនាដងយើងអត់ដឹងថាដងឡើយយើងអត់ដឹងកន្លងវាត្រង់ឬកកងឯងអញ្ចឹងយើងហៅទូទៅគឺអັບស៊ីសកងណា បាទបន្ទាប់ពីក្រោយសិក្សាចលនាហើយឃើញកលងត្រង់គិតតាមនឹងតើណាអូខេឥឡូវយើងយល់ណាស្អីហៅថាអັບស៊ីសគឺជាចំណុចទីតាំងធៀបនឹងកលអັບស៊ីសនៅក្នុងតេណាមួយបាទឥឡូវយើងបកមកមើលរូបនៅក្នុងនេះយើងសិក្សាចលនារបស់ចំណុចរូបធាត A1 តាមបណ្ដោយ តែកောင်းបាទកလုံးកောင်းរបស់វាបាទចេញពីណាមកយើងមិនដឹងទេគាត់ដឹងដឹងទិដៅចលនារបស់វាតាមបដ ாய் បាទអ្វស៊ីកောင်း S ណាបាទផ្នែកពីគុលអ្វស៊ី O' នៅខាងស្នាមគឺ S វិជ្ជមានអានឹងយើងបែងចែកគ្នាអញ្ចឹងដោយអ្វស៊ីទូទៅដែរអ្វស៊ីចលនាត្រង់ដែរ បាទនៅផ្នែក VO' នេះខាង O' ទៅខាងស្តាមបូក VO' មកខាងក្រោយនេះគឺអាប់ស៊ីស V អវិជ្ជមានបាទអាប់ស៊ីស X បូកឬដកបាទអាប់ស៊ីសគឺជាទីតាំងធៀបគោលអាប់ស៊ីសណាបើបូកបើនៅផ្នែកវិជ្ជមានបើដកវានៅខាងផ្នែកអវិជ្ជមានអូម៉ា=តេ0វានៅត្រង់គោលអាប់ស៊ីសហេ វានៅត្រង់ចំណុច1កណៈ T0 វានៅត្រង់ចំណុច1ដែលមានទីតាំង A0 កណៈ T អងវានៅត្រង់ទីតាំង A អងកណៈ T D វានៅត្រង់ទីតាំង A D អញ្ចឹង S នៅកណៈ T ស្មើ0នេះ T0 នេះបើយើងហៅ T0 ហ្នឹងគឺ T ស្មើ0អញ្ចឹងកណៈដើម បាទ S នៅគណតេស្មើ0ប្រវែងពីកុលអັບស៊ីស O' ដល់ A0 ប្រវែងខ្សែកោងនឹងគេហៅអັບស៊ីសដើម S0 ណាអັບស៊ីសដើមវាជាតម្លៃទេមួយបាទពីបាទនៅគណតេអងពី O' មកដល់ A អងប្រវែងខ្សែកោងនឹងបាទគេហៅ S អងគឺអັບស៊ីសនៅគណតេអង ប 900... pues mm ាទនៅគណនៈ T អងអានឹងវិជ្ជមានហើយបាទនៅគណនៈ T D នេះខ្សែកោងពី O' មកដល់ A D នឹងគេហៅ S D ឬក៏ S នៅគណនៈ T D អានឹងគេហៅអាប់ស៊ីសនៅគណនៈ T D ដោយសារវានៅខាងមកខាង N O អញ្ចឹងអាប់ស៊ីសនឹងអវិជ្ជមានណា អានឹងអັບស៊ីសខ្សែកោងណាមកហើយយើងប្រៀបធៀបគ្នាអ្វីមិនចៅបំលាស់ទីមិនចៅចងឯចចឹងឧទោថានេះអັບស៊ីសខ្សែកោងតាមបណ្ដោយកលងចលនារបស់ចលនាធាត A1 ប alé ថាចលនារបស់ចំណុច A វាផ្លាស់ទីនៅលើកលងជាខ្សែកោងដែលយើងយកវាជាអັບស៊ីសកោងហើយមានកុលអັບស៊ីសនៅត្រង់ O prime

អញ្ចឹងគល់ O ផ្សេងគល់ O' ផ្សេងគល់អັບស៊ីសអាចត្រួតនឹងគល់តម្រុយដែរករណីអានឹងករណីយើងយកវាវាត្រួតគ្នាក៏បានឧទាហរណ៍ថាចល័តចល័តហ្នឹងវាតាមបណ្ដោយខ្សែកោងមិនបន្តែខ្សែកោងហ្នឹងវាកាត់តាមគល់ O អញ្ចឹងយើងអាចយកកន្លែងគល់ O ហ្នឹងជា O' របស់អັບស៊ីសកោងហ្នឹងតែម្ដងទៅក៏បានដែរទៅនេះអញ្ចឹងយើងយកករណីអឺគ្រប់ករណីទាំងអស់គល់ apseh របស់ខ្សែកោងគឺទ្រួតជាមួយនឹងគល់តម្រយណាបាទហ្នឹងក៏អាចយកអញ្ចឹងក៏បានដែរប៉ុន្តែជាទូទៅពីចំណុចហ្នឹងបាទគឺខុសគ្នាគឺឲ្យមួយគល់អាបស៊ីឲ្យមួយគល់តម្រយណាដែលនេះជាប់នឹងរេវរងសែលណាមួយโอเคអញ្ចឹងឧបមាថាគណៈតេអងចល័តនឹង ចំណុច A នឹងនៅត្រង់ទីតាំង A អងនៅលើកឡងហើយចំណុចនៅគណនៈ T ដឺចំណុចចល័តនឹងនៅត្រង់ចំណុច A ដឺអញ្ចឹងបាទ T ដឺ- T អងនេះគេហៅរយៈពេលណារយៈពេលដែលចល័តផ្លាស់ទីពី A អងដល់ A ដឺអញ្ចឹងក្នុងរយៈពេល data T ស្មើ T ដឺ- T អងនឹងគេមានទី1បាទប្រវែងខ្សែកោង គឺតាមបដោលកលងចលនា PA អងដល់ A ដឺហ្នឹងអាហ្នឹងគេហៅចំងាយចចំងាយចអាហ្នឹងទៅដាក់តម្លៃតិចខាតព្រោះក្នុងករណីហ្នឹងវាអត់អីព្រោះ SD វាធំជាង SO ហ្នឹងណាបាទអាហ្នឹងគេហៅចំងាយចចំងាយចគឺជាប្រវែងខ្សែកោងនៅចន្លោះកណៈពេល2បាទអាហ្នឹងគេហៅចំងាយចដល់ពេលបំលាស់ទីវិញអាហ្នឹងគឺ ជា vector ភ្ជាប់ពីកណៈដើមទៅកណៈចុងណែវាជា vector ភ្ជាប់ពីកណៈដើមទៅកណៈចុងណែអានឹងគេហៅបំលាស់ទីបាទបើយើងគិតតើវាជាផលសងនៃ vector ទីតាំងណែព្រោះ vector a អង a ដើ vector បំលាស់ទី a អង a ដើនឹងវាស្មើនឹង vector o a ដើ ដក vector OA អងបាទអានឹងយើងអាចហៅ data OA នេះនីមផ្សេងឲ្យយើងបើ data OA ដោយសារវិជាផសង vector ទីតាំងនៅខណៈចុងហ្នឹងឯង vector ទីតាំងខណៈចុងដក vector ទីតាំងខណៈដើមអញ្ចឹងយើងហៅជាផសង vector ទីតាំងអញ្ចឹងយើងហៅ data OA ដល់ពេលប្រវែងបំលាស់ទី គ <S preachers> bueno. ឺនោមណេវិទ័រអអជាទូទៅណោមវិទ័រអអនឹងវាតែងតែទូចជាងឬស្មើប្រវែងចម្ងាយចរជាងតាំង data s បាទបាទចម្ងាយចរនៅចន្លោះគណៈពេលទេអងទេដឺនឹងវាធំជាងបំលាស់ទីទៅសារមួយវាស់តាមបណ្ដោយខ្សែកោងឲ្យមួយវាស់ផ្លូវកាត់ អញ្ចឹងអាវាស់ផ្លើកាត់វាតៃតោចជាងបាទវាស់តាមបដ ாய் កលងហើយចំពោះចលនាត្រង់វិញឧទាហរណ៍ថាបើសិនជាកលងហ្នឹងវាជាចលនាត្រង់អញ្ចឹងកលងវាត្រង់បាទបាទកលងត្រង់បែបនេះ បកគល o prime ដដែលច oh. ុះខ្ញ no ុំអត់ដូរអីអានឹងកើតដូចគ្នាណាបាទអញ្ចឹងឧទោទានថាវាចេញពីគណៈតេអងនៅចំណុចនេះទៅដល់គណៈតេដែរនៅចំណុចនេះចំណុចនេះគឺយើងហៅចំងាយចោ បត្រើបំលាស់ទីក៏ត្រូវបើសិនជាចលនានេះវាវាតាមបណ្ដោយកន្ទងត្រង់ហើយវាទៅមុខចេញនេះបាទចឹងករណីហ្នឹងគឺចងាយចោបាទនឹងអឺបំលាស់ទីប្រវាយវាទៅបំលាស់ទីស្មើចងាយចោចម្ពោះចលនាត្រង់ណាចម្ពោះចលនាត្រង់ក្នុងទឹដៅ តែមួយបាទនេះថាចលនានឹងអត់បដោទឹដៅទេបាទអញ្ចឹងប្រវ័យនឹងគេហៅចំងាយចរក៏ត្រូវបាទប្រវ័យបំលាស់ទីក៏ត្រូវដែរ model បំលាស់ទីហើយសម្រាប់ចលនាត្រង់វាអត់អីទេគឺវាស្មើគ្នាចលនាត្រង់ក្នុងបំលាស់ទី តែមួយប៉ុន្តែក្នុងករណីខ្លះចលនាត្រង់វាអាចត្រឡប់ក្រោយវាដូរទិសដៅចលនាឧបធរថាថាវាចេញពីគណៈតេអងពីគឡៃនេះប៉ុន្តែវាទៅមក ដកកន្លែង1ស្អាប់តើវាបកក្រោយវិញបាទវាបកមកវិញបាទវាបកមកវិញចំណាំដល់កណៈតេដឺបាទគណីវាបកអញ្ចឹងចាំងាយចូលក្នុងបំលាស់ទីវាលែងត្រូវគ្នាហើយណា បំលាស់ទីយើងគិតតែគឺគឺយើងប្រៀបធៀបតែគណៈទីតាំងគណៈចចុងនិងទីតាំងគណៈដើមឯឧទោថាគណៈចុងមាននៅគណៈដើមមាននៅត្រង់អាអាអងគណៈចុងមាននៅត្រង់អាដើអញ្ចឹងអាវីតទ័របំលាស់ទី បាទគឺជា vector កុសចេញពីគណៈដើមទៅគណៈចុងនេះបាទហ្នឹងគឺបំលាស់ទីហ្នឹងណ៎បន្តដល់ពេលចុងឆ្អោគឺប្រវែងពណ៌កំហំគឺជាប្រវែងចលនាដែលវាផ្លាស់ទីទៅមុខ បូកអាប្រវៃដែលវាបូកមកវិញអញ្ចឹងអានឹងគឺចម្ងាយចចម្ងាយចគឺក្នុងកណីចលនាត្រង់ដូចទៀប៉ុន្តែកណីចលនាមានបូកក្រោយអញ្ចឹងចម្ងាយចគឺវែងជាងបម្លាស់ទីដែរណាចម្ងាយចគឺគឺរាប់ចម្ងាយដែលវាផ្លាស់ទីបានសរុបបាទបាទអញ្ចឹង យើងយល់ណាបំលាស់ទីហើយនិងចំងាយចតបាទភាពខុសគ្នារបស់វាគឺចំងាយចតជាប្រវែងខ្សែកោងឬក៏ប្រវែងសរុបកត់តាមបណ្ដោយចលនាបាទតែពីបំលាស់ទីគឺជាផលសងវិកទ័រទីតាំងឬក៏យើងហៅថាជាការប្រៀបធៀបទីតាំងគណៈចុងនិងគណៈដើមបាទបំលាស់ទីជាទំហំវិកទ័រហើយចំងាយចតជាទំហំម៉ូឌុលហើយវិជ្ជមានជំនាញ ឥឡូវយើងនិយាយអំពីការកាណីអាបស៊ីកកោងបាទការរោគអាបស៊ីកកោងអញ្ចឹងឧទាហរណ៍បាទកណីយើងរោគអាបស៊ីកកោងគឺយើងរោប្រវែងខ្សែកោងណាគឺយើងរោប្រវែងខ្សែកោងបាទ២កុលអាបស៊ីទៅដល់ចំនួនណាមួយឧទាហរណ៍ថានៅកណី T0 បាទគណនៈ T0 បាទចល័តនឹងស្ថនៅត្រង់គល់ O ទេបាទវានៅត្រង់ចំណុច A0 នៅគណនៈ T ចល័តនៅត្រង់ A គេអញ្ចឹងអាប់ស៊ីសខ្សែកង់នៅគណនៈ T គឺអីអាប់ស៊ី កោងនៅគណៈតេគឺគឺជាប្រវែងខ្សែកោងពីណាដល់ណាបាទគឺអីនេះតេស្មើនឹង PO' ដល់ A បាទ PO' ដល់ A ជាប្រវែងខ្សែកោង PO' ដល់ A អញ្ចឹងសួរថាវាស្មើអីណាវាស្មើអី នៅអញ្ចឹងដើម្បីរកអັບស៊ីសកោងឬក៏ប្រវែងខ្សែកោងគិតពីកុលអັບស៊ីសទៅដល់ចំណុចនៅនៅទីតាំងនៅគណៈពេលណាមួយយើងត្រូវពិនិត្យមើលបាទប្រវែងខ្សែកោងឬក៏នឹងឯងប្រវែងខ្សែកោងឬក៏ប្រវែងចម្ងាយចក្នុងរយៈពេលខ្លីមួយសិនតែយើងហៅធៀបបាទចម្ងាយច នឹងធៀបមម្លាស់ទីចុះឧទាហរណ៍ថានៅគណៈអាអងនៅគណៈទេអងដែលចំណុចចល័តនៅត្រង់អាអងនៅក្នុងគណៈទេដឺចល័តនៅត្រង់អាដឺហ្នឹងរយៈពេលគណៈទេអងទេដឺហ្នឹងវាតូចបាទតូចហ្នឹងបាទន័យថាគណៈពេលហ្នឹងវាខុសគ្នាតិចតូចឧទាហរណ៍គណៈទេអងនៅក្នុងវិនាទីបាទ 2វិនាទីចឹងទៅរនៅគណៈតេដឺ2.01វិនាទីចឹងចលនហ្នឹងវាតូចរយៈពេលហ្នឹងវាតូចកាលណារយៈពេលតូចអាប្រវែងចំងាយចពីតេអងទៅតេដឺហ្នឹងវាតូចដែរនេះយើងហៅវា DS បាទហៅធៀបចំងាយចដល់ពេលអានេះអាពសងបំលាស់ទី អើសំដោះបើផសុំ vector ទីតាំងដែលយើងហៅ vector បំលាស់ទី data o r ហ្នឹងក៏វាតូចដែរយើងហៅ d o r ធៀបបំលាស់ទីក្នុងលក្ខខណ្ឌដែលយើងសិក្សាចន្លោះពេលតូចអញ្ចឹងយើងឃើញថាប្រវែងចម្ងាយចរប្រវែងធៀបចម្ងាយក្នុង model នៃធៀបបំលាស់ទីគឺស្មើគ្នាបើយើងគិតនៅលើប្រវែងខ្សែកោងឆ្ងាយវាអាចស្មើគ្នាទេព្រោះមួយប្រវែង កឹតតាមកលងកោងឲមួយកឹតកាត់បើតើបើយើងកឹតក្នុងចន្លោះពេលតូចឧទាហរណ៍ចំណុចហ្នឹងវានៅកៀកគ្នាអញ្ចឹងហ៎បើនៅវាបើនៅបើវានៅកៀកគ្នាអញ្ចឹងណែអាប្រវែងខ្សែកោងហើយហ្នឹងអាប្រវែងបំលាស់ទីហ្នឹងវាសឹងតែវាសឹងតែវាវាត្រូវតែស្រួតគ្នាវាត្រូវតែស្មើគ្នា ជា মানে និយាយថាក្នុងរយៈពេលខ្លីអញ្ចឹងធៀបចំងាយចោះស្មើធៀបបំលាស់ទីគឺ DS ស្មើនឹង norm vector DOA តោះនៅបងអស់ច្បាប់របស់ហ៎ហ៎បានគូបាទអញ្ចឹង ប្រវែងខ្សែកោងពីបាទ 2o' ទៅដល់ a ហើយយើងហៅ s នេះ t ហ្នឹងគឺជាផលបូកបាទប្រវែងធាតចំងាយចរហ្នឹងមិនដូចហ្អេយើងយកធាតចំងាយចរ ds ហ្នឹងបូកគ្នា បូកនេះបន្ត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 ទៅចន្លោះ2 O'A ទៅឃើញបាទឃើញប្រវែងខ្សែកោង O'A ដែលយើងហៅ S នេះតேបន្តនេះគេប្រើប្រមាណវិធីបូកអីមែនបូកដោយសញ្ញាស៊ីហ្ម៉ាទេព្រោះប្រវែងខ្សែកោងទូយទូយនឹងប្រវែងទៀតចំងាយជាប់ទូយទូយនឹងវាបន្តបន្តជាប់ជាប់ជាប់គ្នាបាទអញ្ចឹងគឺគេបូកតាមប្រមាណវិធី អាំងដេក្រាលណាអឺប៉ុន្តែដោយសារកណតេស្មើ0ចល័តហ្នឹងវានៅត្រង់គោលអូព្រមនេះអញ្ចឹងអឺនេះ a0 អញ្ចឹងប្រវែងខ្សែកោង S នេះ T ហ្នឹងគឺយើងយកប្រវែង O'a0 ខ្សែកោង O'a0 បូក បូក B... ប្រវែងខ្សែកោង A0 A ណា T0 ចាប់ដើមពីកន្លែង A0 អត់ T0 កណៈដើមចាប់ដើមពី T = 0ចាប់ដើមពីកណៈក្នុងចំណុច A0 អញ្ចឹង O' A0 ហ្នឹងគេហៅ S0 ដល់ពេលប្រវែងខ្សែកោងពី O ពី A0 ទៅ A ហ្នឹងគឺយើងជាផលបូកនៃ S ណេពីកណេ T 0ដល់កណេ T ដែរអញ្ចឹងយើងបានរូបមន្តទូទៅរបស់វាគឺបែបនេះ S នៅកណេ T ស្មើ S 0 +អាំងតេក្រាលពី0ដល់ T នៃ DS រេកាសម៉ាណង S0 + angle graphis 0.t nom de oar ពោលប្រវែង desman nom de oar ຜູ້ទីហោដូចយើងចង់រកនៅគណៈត្អង S អងទឹងទៅធ្វើ angle graphis ទៅត្អងណាហើយអាប់ស៊ីសដើមនឹងក្នុងប្រធានលំហាត់គេត្រូវឲ្យវាប្រៀបថាតើ នៅកណະទេ0ចលាត់នៅចំងាយណានៅកន្លែងណាធៀបមគល O prime ដែលជិគោលអាប់ស៊ីសឬក៏គេបើគេប្រាប់ថានៅកណະទេ0ចលាត់នៅត្រង់គោលអាប់ស៊ីសអានឹង S0 0ហ្នឹងណា S0 ហ្នឹង0ហ្នឹងអញ្ចឹងអឺ S0 ហ្នឹងគឺវាជាតម្លៃទេណាហើយគេឲ្យក្នុងសមីការលំហាត់ តោះបងចូលសំយយទៅមកសែនទេមកលោកបាទខ្ញុំចង់បញ្ជាក់កន្លែងនឹងបន្តិចអឺអឺនឹងហី D D នឹងវាវាចេញមកពាក្យដេតាដេតានឹងគេហៅបម្រែបំរួល D នឹងក៏បម្រែបំរួលតែវាតូច ឧទាហរណ៍ថាបើយើងសរសេរ dx អាហ្នឹងយើងយក xd - xo តែចន្លោះតម្លៃ2 xo ទៅ xd ហ្នឹងវាធំតែបើយើងដូរទៅជា dx គឺវានៅតែស្មើ xd - xo តែគ្រាន់តែ xr និង xd និង xo វានៅគៀកគ្នា d ហ្នឹងមកពាក្យ differential ប្រែថាបម្រែបំរួលតូច delta t ក៏យ៉ាងដែរ delta t បាទដេតា T អាហ្នឹងគឺយក T កណៈចុងដក T កណៈដើមគ្រាន់តែ T កណៈចុងដើមវានៅឆ្ងាយពីគ្នានៅចន្លោះពេលពីគ្នាធំប៉ុន្តែដល់យើងដូរទៅជា DT អាហ្នឹងគាត់នៅតែ T ដឺដក T អងនៅតែ T ចុងដក T ដើមនេះប៉ុន្តែគ្រាន់តែចន្លោះពេលពី T ចុងទៅពី T ដើមទៅ T ចុងវាតូចវារយៈពេលខ្លីយើងប្រើ D D ហ្នឹងគឺសំកល់ផលសងតូចយើងហៅ differential ក៏បានដែរ différence bămrae bămruo touj អ្គនបាទអញ្ចឹងឲ្យដកឃើញអសត D ពីមុខអានឹងគឺបជាថាបម្រែបម្រួលតូចផលសងតូចមកឥឡូវអឺតកតងនឹងការរក អັບស៊ីសកោងរូបមន្តទូទៅខ្ញុំបានទៅសេនេះ S នៃ T ស្មើ S0 បូកនឹងអងក្រា0 T នៃ DS ឬក៏នម DOR អញ្ចឹងដល់ពេលយើងដោះស្រាយនៅក្នុងលំហាត់កាលណាយើងចង់រកអັບស៊ីសកោងយើងត្រូវរកវិធីដោះស្រាយឬក៏កញ្ញានេះអងក្រានេះជាកុំនៃពេល T ទៅណាតែ នៅក្នុងនេះយើងអត់ទាន់ឃើញវិជានុគមនៃពីតេទេមានជាប់ DS ឬក៏នោម navigator DOA អញ្ចឹងមានន័យថា DS ឬក៏នោម navigator DOA ហ្នឹងវាជានុគមទេបានយើងអង្គទៅឃើញអញ្ចឹងសួរថាតើរោគ DS ឬក៏នោម DOA ហ្នឹងតាមណាបាទបើយើងគិតតាមទំហំ vector មុននឹងរកនោមនៃ vector មួយគេត្រូវរកកម្ពស់ហ្សង vector ចឹងដើម្បីរកកម្ពស់សងវិទ្យាគេត្រូវប្រើប្រព័ន្ធ coordinate ឬក៏ប្រព័ន្ធតម្រុយ autonomous បាទទី1យើងប្រើតម្រុយ autonomous 데카តឬក៏ប្រព័ន្ធ coordinate 데카តបាទប្រព័ន្ធ coordinate 데카តគឺដែលយើងតបស្គាល់ពីដើមមកគឺតម្រុយ OXYZ ឬក៏គេឥឡូវយើងហៅតម្រុយ OXYZ អញ្ចឹងបើសិនយើងយកតម្រយអូតូណូម៉ានេះទៅជាប់នឹងរេសពីរ៉ង់សែលដីប្រព័ន្ធយោងដីបាទអញ្ចឹងអូវាជាចំណុចនៅនឹងដី A ជាចំណុចច្រឡាត់នៅក្នុងប្រព័ន្ធយោងដីណ៎អញ្ចឹងបើសិនយើងយកតម្រយអូតូណូម៉ានេះជាប្រព័ន្ធយោងនៅជាប់នឹងដីអញ្ចឹងអទាំង3 d y z នេះអត់ប្រែប្រួលតាមពេល t ទេបាទអញ្ចឹង vector ឯកតា o x o y o z ក៏គេហៅ vector មិនប្រែប្រួលតាមពេល t ដែរសំណុំ vector ឯកតា3ហ្នឹងគេហៅ base decart អញ្ចឹងបើអត់ប្រែប្រួលតាមពេល t ទេ derivative ធៀបនឹងពេលរបស់វាទាំង3ហ្នឹងគឺស្មើ0សម្រាប់ vector ទីតាំងវិញបាទ vector d o a អាสมទោ vector OA vector ទីតាំង OA វាស្មើនឹង vector OP + PA vector OP យើងប្របែកចេញជា xoyx អញ្ចឹងតោះបញ្ចូលតែមុនបាទ xoyx + yoy + zoz អញ្ចឹងអាสมទោ vector OP ស្មើ xoyx + yoy តោះយើងថែ vector PA មកទៀតគឺ zoz អញ្ចឹង vector OA នេះគឺវាស្មើនឹង

để, oh, á, những đã sọ đây vì mốc bạn đã đi vào rong bấm ra em tối Cho những thua đi vào rong xeo à bay nâng nè nè d x ui x z O z bây giờ đi vào rong xeo bốc đại đại chia phát bốc đi vào vậy mà này thả d x O x d

ណ៎ន <laughs> េះវាយຶកតាមកណិតវិទ្យាអញ្ចឹង vector DOA គឺមានកំពុសង dx dx dy dz ដោយ z អញ្ចឹងដល់ពេលយើងរក norm របស់វាយើងយកកំពុសងទាំងបីហ្នឹងលើកជាក៉ែរបូកគ្នាពឬក៉ែរនេះមកអ្ហ៎អញ្ចឹងយើងអាចសេះថា abscissa កោងបើយើងគិតនៅក្នុងតម្រយអូតូណូមេ ديك ាត គឺកន្លែងនោមនៃ OA ចំនួនវាដោយឬ x y z ការ៉េប៉ុន្តែយើងដឹងថា x y z ចំពោះចលនាគឺវាប្រែប្រួលតាមពេលវេលាយើងហៅសមីការប៉ារ៉ាម៉ែត្រអញ្ចឹងបើយើងពីរ៉ូដេ x វាត្រូវស្មើនឹង x ចុចបាទឬក៏ខ្ញុំមិនសេចេះចា dxdt បាទ derive បាទនេះថា derive xt បាទគឺតើយើងតាំង x. បាទសមមូលនឹង dx ស្មើ x. dt សញ្ញា x. ហ្នឹងវាស្កោះពីសញ្ញា y' ដែលជា derive y' x ទេណាក្នុងគណិតវិទ្យាគេដាក់សញ្ញា prime គឺសម꽽 derivative gx ប៉ុន្តែនៅពេលដែលយើងដោវិទ្យាទី derivative ធៀបនឹង t y តใดនឹងបើយើង derivative ធៀបនឹង t x ក៏ដោយ y ក៏ដោយ z ក៏ដោយគណៈ derivative ធៀបនឹង t គេតសញ្ញាចុចមួយពីលើសម꽽 derivative ណាអញ្ចឹងដូចគ្នាណា dy ឬ d t ក៏យើងទៅសេបានស្មើ y ចុចគឺ

យើងមានសមីការប៉ារ៉ាម៉ែត្រ x ស្មើនឹងអឺខ្ញុំមិនអោចជា comic spo ចុះអឺ t សិននេះបាទសិននេះអឺ 2t y នេះ t ស្មើនឹង rt កោះ 2t បាទហើយ z នេះ t ស្មើនឹង rt ឧទាហរណ៍តើចលនៈមួយវាមានចលនានៅក្នុងលំហដែលមាន x y z វាប្រែប្រួលតាម t តាមអនុគមន៍ដែលយើងឃើញនេះហើយយើងវិញតិចឯងលំហ 3D នេះអញ្ចឹងវាយើងរកចង់រក s0 ឧទាហរណ៍លេខដើមគេឲ្យ គណនតេ0បាទចំណុចចល័តនៅត្រង់កូលអັບស៊ីសចំណុចចល័តស្ថិតត្រង់កូលអັບស៊ីសអានេះគេឲ្យណាប៉សមីការនឹងបញ្ជាក់ថា S00 ណា បកយកឲ្យទេអានឹងយើងដាក់0ចោលហ្នឹងទៅអេអញ្ចឹងយើងចង់រក F9 បាទនៃចលនាហ្នឹងនៅគណៈ T នេះអញ្ចឹងយើងប្រើរូបមន្តហ្នឹងមក ទីមួយយើងថាតាមសមតិកម្មសមតិកម្មនេះគណតេ0ចំណុចច្រឡាត់នៅត្រង់កុលអបស៊ីនឹង S00 ទី2យើងអាចរក x ចុចមកចុចនេះគឺដេរីវេ x ធៀបនឹង t នេះដេរីវេ r2 u បាទដេរីវេ

cos 2t នេះយើងអាចចាប់អឺសុគន្ធ t ជាកត្តាបាទនៅសល់ sin 2t 2កុះ 2t បាទ derive អឺអានេះ derive u v ដល់ពេល y ដូចគ្នា derive ធៀបនឹង t នៃអឺ t cos 2t derive u v derive u i <laughs> ប+អ៊ីព្រមប+វព្រមដេវអ^ t វានៅតែអ^ t ហ្នឹងឯងកោស 2t +អ^ t - 2 sin t 2 sin 2t ឬអាចនិយាយថាអ^ t កត្តាកោស 2t - 2 sin 2t và đọc bê giật <laughs> xong mà ơ dự tế chẳng ờ uh, giật chọc mũi sẽ tới thấy à giật chọc mũi xong mà nặng giật được tế chẳng đề đi về này ơ dự tế và chanh máu cứ ơ dự tế này chẳng cho tôi chọn tới, tới nè chọn cái này nè nè ប a00 ហើយអញ្ចឹងនោម SNT ស្មើ A00 មិនខុសទេអង្ការ 0T នៃយកនេះក៉ារ៉េបូកអានេះក៉ារ៉េបូកអានេះក៉ារ៉េអញ្ចឹងលើកជាក៉ារ៉េទៅចេញរឹក៉ារ៉េមកយើងបានអ៊ឺសីកុនអឺ T ណាតតាក្នុងរឹក៉ារ៉េមានន័យសល់អឺ sin 2T 2t 2t² + cos 2t - 2sin 2t² ហើយនឹង+ 1 1ហ្នឹងគឺនៅកន្លែង z. យើងចាប់ r²t ជាកតាកន្លែងហ្នឹងសល់លេខ1ហើយ dt មកយើងប្រើអាយដេនទីកណានៅក្នុងរីកាเรណណ៎ស៊ីន 2t បូកកោស 2t ឬជាការេវាចេញស៊ីនការេ 2t បូក4ដងស៊ីន 2t កោស 2t ឲ្យខ្ញុំស្អែឲ្យមើលគឺនៅក្នុងនេះបាទវាមានស៊ីនការេ 2t 4ដងស៊ីន 2t កោស 2t 4ក -se ូសកា ਰੇ 2t អាន e? េះច <mwarming> <-se> េញកូសកា ਰੇ 2t - 4ដង sin 2t កូស 2t បាទស្អីអត់អស់ទេហើយនឹង+ 4 sin កា ਰੇ 2t + 1 dete ណេ dete អញ្ចឹងយើងសង្កេតមើលនេះ sin kare pi te sin kare pi te ហើយនឹង cos kare pi te អាហ្នឹងចេញ1បាទ4ខ្ញុំដាក់ពណ៌កុកនេះចុះ4 sin pi te cos pi te - 4 sin pi te cos pi te ត្រមូលអធម្មទៀតគឺអពណ៌ពណ៌លឿងនេះ4កោសការេ 2T 4ស៊ីនការេ 2T ហ្នឹងចេញ4ចឹងអាកាហោមបូកអាកាហោមចេញ1បាទអាលឿងបូកអាលឿងចេញ4អីចឹងបាទលឿងបូកអាលឿងហ្នឹងចេញ4 អាកបៃតងស្រួលចោលអញ្ចឹង1 + 4 5ហើយមានលេខ1កន្លែងនេះទៀតអញ្ចឹងក្នុងរឹកក៉ារ៉េសอลលេខបាទសอลលេខគឺរឹក6អញ្ចឹងរឹក6នឹងដាក់ចេញមកក្រៅមកអញ្ចឹងអង្គតេកានៅសอลតើអឺស៊ីកុនតេដេតេកំណត់ពី0ទៅ6បាទអឺស៊ីកុនតេដេតេវាចេញមកគឺអឺស៊ីកុនតេប៉ុន្តែដែនកំណត់0ទៅតេ ចឹង r6 p onn ចំនួនដែនកំណត់ចូលគឺ a កន្លែង t ចំនួន t តើដែនចឹង r^t នៅដែតើដកដែនដល់0នេះចំនួនបាទ- r^0 បាទចឹង r^0 គឺស្មើ1ចឹងពេលខ្លះខុសអាចុងក្រោយហ្នឹងគឺផ្លេចកត់ថា r^0 ស្មើ1ហ្នឹងបាទ ដោយនៅក្នុងលំហាត់ TD យើងគេដាក់ឲ្យរកអាប់ស៊ីខ្សែកោងដោយធៀបធៀបនឹងទីតាំងនៅគណនាដើមអញ្ចឹងពាក្យថាអាប់ស៊ីខ្សែកោងធៀបទីតាំងគណនាដើមមានន័យថាធៀបធៀបកូលាបស៊ីដែលគេយកនៅត្រង់គណនា T0 អញ្ចឹងបើយើងយកកូលាបស៊ីនៅក្នុងគណនា T0 បើនៅ O' នៅត្រង់គណនា T0 អញ្ចឹងមានន័យថា S00 ហ្នឹងឯងណាអាហ្នឹងមានអាហ្នឹងវាគេប្រើភាសាគេប្រើ clear same thing ទៀតដើម្បីវិជ្ជអេស00បាទតែយើងអាននៃចំណងតិចទៀតដើម្បីឲ្យដឹងថាតើនៃវាយ៉ាងម៉េចបាទលោកគូបាទខ្ញុំចង់សួរអាកន្លែងអើយ đây o a khu mấy bệnh viên sma lần o a đỡ đo a o oh, ah, oh, hay mấy bệnh sma đây x o x bộ đây cái nó còn mưa tam đi vô đấy mưa mưa à khăn tam xế này và mưa tam đi vô rồi anh bệnh mưa à nó có bán này nó à, vô lấy cô đó là cô xe bị ai internet អូនឯងច្បាស់តែស្ដាប់បានមើលឃើញច្បាស់លាស់តែអូនច្បាស់កូនច្បាស់អត់មានដាច់ឯងច្បាស់មកតែកូនឯងអត់ច្បាស់នឹងបាទឥឡូវសួរថាអាខ្ញុំទៅសេមុនណា DOA នេះស្មើនឹង ORD-ORANG យកអូនយកទេ

ដកគ្នាមកតួតែជាប់ UX មិនដកគ្នាអញ្ចឹង DOA ទៅໃສមកអញ្ចឹងយល់ទេយល់អត់ cho go yol à cho này cái hạt data x bạn này nè data correct data z chẳng phải say data o a data x data y data o z chẳng phải là ai đâu được chia d o a cái này d x nó có đâu chia d d x data x nó có đâu chia d x này data y có đâu chia d này data z có đâu chia d z này dương sắc xa cho lọc phía tốt Vì tớ bỏm tí nâng vì tốt Chẳng ai à cũng phô dòng với cả tốt đây Tốt à cái này tốt cái đã đề bạn bạn Mà lấy to tới tiết Cứ យ bon <wh ើងប <wh ្រើប្រព <wh ័ន្ធកូណេមួយទៀតគេហៅប៉ូឡែបាទប្រព័ន្ធកូណេប៉ូឡែនេះវិធីប្រព័ន្ធកូណេកូណេប្លង់បាទបើយើងធៀបជាមួយនឹងដេកាតដេកាតតែវាមានអ3 x y z ចំណុច A នៅក្នុងលំហបើយើងគិតនៅក្នុងតម្រុយដេកាតវាមានកូអរដីន X Y Z ចំណោលកែងរបស់វានៅក្នុងប្លង់ XY គឺចំណុច P បើ Z = 0ណាបើ Z = 0ចំណុច A វាឫតមកនៅក្នុងប្លង់ XO Y ហើយចឹងអាកូអរដីនកូអរដីនដេកាត XO Y giật. ជាប្លង់បាទជាកូននៃប្លង់អញ្ចឹងបើយើងកាត់ប្លង់នឹងមកមើលពី O ទៅ P មើលនេះពី O ទៅ P គេហៅ R មុំរវាង OP ជាមួយ AX នេះគេហៅមុំតេតាអញ្ចឹងពេលយើងកុសមកប្លង់យើងឃើញតែប៉ានេះទេ អញ្ចឹង r ហើយនិង theta នឹងហើយគេហៅកោណេប៉ូលែរបាទហើយ r គឺជាចម្ងាយពីគល់ O ទៅដល់ចំណុចកែងរបស់ A ឬក៏ទៅដល់ P ហ្នឹងហើយមុំ theta មុំរវាង OP ជាមួយនឹង ax ហើយក្នុងកោណេប៉ូលែរក៏មាន base បូលែរដែរគឺមាន vector a កតាដែរគឺតាមបដ ாய் r គឺមាន vector a កតា r r កែងនឹង u e ស្របនឹងទិសដៅរង្វិលរបស់មុំតេតាគឺមានវិត្រ័យកតា u តេតាអញ្ចឹងកនេពូលែនឹងគឺកនេដែលមានអត្ថេតា២ទេគឺ e នឹងតេតាបើហើយយទុទៅគឺវិធិធនៅក្នុងប្លង់តើណា x y ហើយ អថេរទី1របស់វាគឺ R R ហ្នឹងគឺវិជ្ជមានឬ0អัตតូចជាង0ទេណា R គឺវាស់ចម្ងាយពី O ទៅទៅ P ចំណុចកែងរបស់ A ហើយតេតាអាហ្នឹងគឺវាអាចវិលមកជុំ0ទៅ360ដឺក្រេឬក៏2 π រ៉ាដ្យ៉ង់ វាមានតំណាក់តំណងរវាងពូលេនិងដេកាតបាទតំណាក់តំណងពូលេដេកាតមានទាំងតំណាក់តំណងកអរទណេមានទាំងតំណាក់តំណងវិទ្យាអេកតាបាទតំណាក់តំណងនឹងបាទឥឡូវយើងប្រើតំណាក់តំណងរវាង x y ជាមួយនឹងអេតេតា ចឹងអត់អីពិបាកទេអូនឯងមើលតំណង x y ជាមួយ r ដេតាគឺបាទ x គឺ x y គឺជាកនេរបស់ p មានន័យថាអានេះគឺ x ច្រុងនេះគឺ y កន្លែងនេះមុំកែងកន្លែងនេះមុំកែងអញ្ចឹងបើសិនជាយើងចង់រក r ចេញពី x y ណេអរនឹងគឺអ៊ីប៉ូតេនេះហើយអរនឹងគឺស្មើនឹងរឹសការ៉េ x² + y² ហើយតង់សងតេតាណេតង់សងតេតាគឺយើងចែក y ជ្រុងឈមលើជ្រុងជាប់ x បាទ y លើ x ចឹងតេតាស្មើនឹងតង់- 1នៃ y លើ x បាទហ្នឹងគឺយើងរក x យើងរក r នឹងតេតាដោយប្រាប់ xy ទៅទៅវិញបើសិនយើងរក xy បាទចំពោះការរកបន្តទៅវិញអូមកថាយើងចង់រក r យើងរក x ជាកុំ r នឹងតេតាយើងមើលតាមទៅកោនមីទៅណា x ជ្រុងជាប់មកមុមតេតាហើយ r ជាពោទនិសចឹង x ស្មើ r កូសតេតា y ជ្រុងឈមស្មើ r ស៊ីនតេតាទី2តំណាក់តំណងអឺបាទតំណាក់តំណងរវាងបាទបាទ ديك ាត ox y និងបាទពូលែ r អ៊ែតេតា បាទតំណាក់តំណងហ្នឹងគឺយើងកាត់តែបាសពីរហ្នឹងមកគោះមកណាបាទអញ្ចឹងឧទាហរណ៍ថា នេះ O X នេះ O X បាទកំហុំហ្នឹងអាមួយនេះគឺ O R កុំបានមុំតេតាជាមួយអា X នេះកែង O R ហ្នឹងគឺ O តេតាបាទហើយមុំនេះក៏កៅមុំតេតាដែរមុំមានជ្រុងកែងគ្នានេះគ្នា ចឹងពេលយើងបបែក U air ទៅលើអឺបបែក U air តាមអឺបបែក U air ទៅទៅក្នុង base pole de card បាទយើងចំណោតកែងវាអញ្ចឹងមកហើយដូចគ្នាដែរចំពោះ U delta បើយើងចង់បបែកវាយើងធ្វើដូចគ្នាណា ជាចឹងយើងបានសម្រាប់អេគួយខុសកន្លែងគ្នាទេ បាទយើងមើល OER មុនបាទ OER ពេលយើងបបែកវាទៅតាម base decart គឺចំណោកាយលើ ax ទៅ ay យើងឧទាហរណ៍ថាចេញបាន vector a តូចនិង vector b តូចអញ្ចឹង OER ហ្នឹងវាស្មើនឹង vector a តូចបូក vector b តូច vector a តូចទៅដើរតា t x ប្រវែងវាគឺជ្រុងជប់នៃមុំ theta ដែលនៅក្នុងតីកោនកែងដែលមានជ្រុងអេពូទានីគឺជាប្រវែង vector a កតា u r ប្រវែង vector a កតា u r គឺ1 vector a កតាគឺ vector ដែលមានម ოდ យលស្មើ1អញ្ចឹង vector a នេះគឺស្មើនឹង1គុណនឹង cos theta របស់ជ្រុងជប់ហើយគុណនឹង vector a កតា u x vector b ទិសដៅតាមទិស y ហើយជ្រុងឈោមបាទអានេះគឺបរវាយ vector b ដែរនេះនាំ vector b ដែរអញ្ចឹងវាស្មើ1 *សេនីសតេតា*កូននឹងអ៊ុយបាទចម្ពោះ vector អ៊ុយតេតាវិញបាទចម្ពោះ vector អ៊ុយតេតាយើងបរបែកតាមទិស x ទិសដៅផ្ទុយបរវាយតាមទិស y ទិសដៅស្រប អញ្ចឹងយើងតាងអា vector មកខាងឆ្វេងនេះជា vector C ហើយអា vector ទៅលើនេះគឺជា vector D អញ្ចឹង vector O តេតាវាស្មើនឹង vector C + vector D ប៉ុន្តែ vector C គឺដៅផ្ទុយបាទអញ្ចឹងយើងយកអឺ norm vector C គុណនឹង ux ពត់ទៅដៅផ្ទុយវា ax norm vector C បាទយើងគិតទៅណូវីទ័រ C វានៅជ្រុងនេះណាឬក៏យើងគិតមុំតេតាកន្លែងនេះមួយទៀតក៏បានដែរមុំឆ្លាស់ក្នុងโอเคអញ្ចឹង vector C ហ្នឹងគឺណមមកវាជ្រុងឆោមអញ្ចឹងយើងយក1បាទនេះថា vector u តេតាជាជាជា potential នេះហើយបាទ vector ណមតូ u តេតាស្មើ1អញ្ចឹង e potential ស្មើ1អញ្ចឹង1គុណនឹង sin តេតាបាទ ហ um, right. <l Jean> ើយដល់ព <diversion> yeah. I mean, េល normaliter d គឺជ្រុំជាប់អញ្ចឹងយើងយក1 * cos θ បាទនេះគឺតំណែង base អឺបាទនេះថាយើងបំលែងពី base ទៅដេកាតបាទយើងសរសេរពី u r ជាប់ u y សរសេរពី u θ ជាប់ u y អាហ្នឹងគេហៅការបំលែងពី base ទៅដេកាតបើច្រាស់ទៅវិញបើយើង បំលែងបិច្រាស់ទៅវិញអឺយើងបំលែងពី ديك ាតទៅជាប់ពូលែវិញបានន័យថាយើងបំលែង oxy ឲ្យជាប់ or theta វិញអញ្ចឹងខ្ញុំគូសម្ដងទៀតមិនព្រៃ copy វាโอเคឥឡូវខ្ញុំគូសក្រោយនេះនេះ or នេះ theta bạn copy vậy bà này ui ếch nhưng cú Đoạn tiết ui gà rạch bà ui ếch ui gà rạch ui ui បាន ui r ui theta នេះមុំតេតាណាឥឡូវខ្ញុំចង់រកបាទចង់បបាយ ui x ឲ្យជាប់ ui r ui theta ចង់បបាយ ui x ឲ្យជាប់ ui r ui theta វិញម្ដង យើងគូបតតបឡាយនៅលើ Victor ទាំងពីរនឹងឲ្យពួកយើងត្រូវតលែកចំណោកែងទៅលើវាណាអញ្ចឹងខ្ញុំតលែកចំណោកែងពីអ៊ុយអិចទៅលើអអាអតិតាកែងបាទពីតលែកចំណោកែងឥឡូវខ្ញុំមើលអ៊ុយអិចមុន ខ្ញ <laughs> ុំបាន vector នេះបូក vector នេះបាទ vector ទី1នេះខ្ញុំតាង vector A បាទ vector ទី2នេះខ្ញុំតាង vector B B ធំអញ្ចឹង U X ស្មើអីបាទ U X នេះស្មើនឹង vector A ធំបូក vector B ធំ បាទកន្លែងចំណោកែងណាកន្លែងនេះមុំកែងកន្លែងនេះក៏មុំកែងដែរអញ្ចឹង vector A ធំវាទិសដៅស្របនឹង OY អេហើយត្រូវនឹងជ្រុងជော့ប model នៃ vector ឯកតា OY ក៏មួយដែរអញ្ចឹងមួយដល់តួ Gipoteni អញ្ចឹង vector A ណមកវាគឺស្មើនឹង1 * cos θ ទិសដៅតាម vector OY ចំណាយ vector B បាទ vector b គឺ norm វាស្មើជ្រុងខាងនេះគឺដៅវាផ្ទុយពីអុយដេតាអញ្ចឹងគេដាក់ដក norm vector b គឺជ្រុងឈរ1គុណនឹងសនីអុយដេតាអុយដេតាបាទចំពោះ vector អុយដេតាវិញកឡៃ vector អុយ x ហ្នឹងយើងអាចបង្កើតបាន moment ហ្នឹងកឡៃហ្នឹងមកមកអីគេអូន vector ox យើងអាចបង្កើតបាន moment លហើយហ្នឹងបាទ moment អីគេ moment ជាមួយណេណា moment ជាមួយ a និង b អត់យល់សំណួរអូន vector a និង b ក្រឡាញ់ហ្នឹងយើងអាចបង្កើតបានក្រឡាញ់ហ្នឹង oi oi vector នៃ oi x oi x ហ្នឹងក្រឡាញ់ហ្នឹងវាមិនមែនសញ្ញាព្រួយព្យាបគ្នាទាំងអស់ក្រឡាញ់ហ្នឹងខ្ញុំចង់សួរលោកគ្រូថាមាន អឺមុំអត់មុំអអុយ x នឹងយើងបបែកយើងចំណោលកែងទៅលើ o r ហើយចំណោលកែងទៅលើ o data អញ្ចឹង o x នឹងវាជាផលបូក vector a និង b ហើយអូនអូនចង់សួរមុំឯគេខ្ញុំអត់យល់អាមុំនៅវិញអ្នកណាជាមួយអ្នកណា មាននារណាយល់សំណួរគាត់ទេអាចប្រាប់លូបន្តតិចមកបាទបាទនេះខ្ញុំតាំងវីតើ C នេះខ្ញុំតាំងវីតើ D ម្ចាស់សំណួរអូនអាចសួរម្ដងទៀតតែច្បាស់តិចបាននេះ បាទមុំតេតាដូចខ្ញុំបានបកយល់មុនហ្នឹងគឺកន្លែងនេះក៏គេហៅមុំតេតាដែរមុំនឹងជ្រុងកាយទាំងគ្នាអញ្ចឹងចំពោះ vector y បាទយើងបប្រ bại ទៅតាម base polar គឺយើងបាន vector c + vector d y ស្មើ vector c + vector d vector c គឺជ្រុងបើយើងគិតទៅវាគឺដៅវាស្របអុយអែហើយវាទៅនឹងជ្រុងឈោមនេះ vector c ទីបូតនេះគឺ vector u យក្រិចម៉ូឌុលវាស្មើ1អញ្ច totally. ឹង vector c ស្មើនឹង1 * sin θ បាទអុយអែបាទហើយតាម θ ក៏បូកដែរ vector d បាទជ្រងជොបពិតតើកេរនេះគឺតំណាក់តំណងរវាងពលដេកាដនិងពូលេគឺតំណាក់តំណងកអនណេនិងតំណាក់តំណងបាសតំណាក់តំណងវិតេកតាបាទពេលខ្លះរៀនអនឡាញយើងពិបាកសួនតិចគួរសំណួរ តែយើងសួរមកលោកគាត់យល់តែអត់យល់តែយើងចង់សួរអីណាអញ្ចឹងអូនអាចកត់សំណួរហ្នឹងឬក៏រក្សាចាំសំណួរហ្នឹងចាំរៀនផ្ដាល់សួរផ្ដាល់ណាបានបានងាយហើយកំឡុងពេលហ្នឹងអូនជាយាមស្វែងយល់បន្ថែមខ្លួនឯងទៅគឺលោកយើងអាចយល់បានពីខ្លួនឯងអូខេឥឡូវបកមកការរកអាប់ស៊ីសកងដោយប្រើពូលែអញ្ចឹងយើងបកទៅ រូបមន្តដើមនៃការរកអັບស៊ីសកោងយើងត្រូវការស្កល់នោមវីកទ័រ DEOA នេះអញ្ចឹងខ្ញុំនឹងរកនោមវីកទ័រ DEOA តើនេះតាមវីកទ័រ OA អញ្ចឹងវីកទ័រ OA ឬអូអេគឺត្រួតនឹងអូគឺត្រួតនឹង P អញ្ចឹង OA គឺស្មើ OP បាទ OA ស្មើ OP ពីពួក នៅក្នុងប្លង់ A ចលនា A មកទូទឹង P អញ្ចឹង OA ស្មើ OP ហើយ vector OP គឺមានទិសដៅតាម OA ទេណាពូ vector OA នៅលើ vector OP អញ្ចឹងយើងយក A គុណ OA មកអញ្ចឹងពេលប្អូនចង់រក TOA វិធីនេះគឺងាយជាង

ចឹងវិធីនេះយើងឃើញថាវាជាប់ディフランスអ៊យអេចឹងディフランスអ៊យអេស្មើអីចឹងយើងបកទៅមើលวิตเตอร์អ៊យអេបើខ្ញុំនឹងយកวิตเตอร์អ៊យអេមកធ្វើ derive បាទខ្ញុំត្រូវជំនួសวิตเตอร์អ៊យអេនៅក្នុង เดคา ඩ් ដែលយើងបានប្របែកមុនហ្នឹងគឺស្មើនឹងកូសតេតាអ៊ិចបូកស៊ីនតេតាអ៊ៃអ៊ិចអញ្ចឹងយើងវាដាក់មកកូសតេតាអ៊ិចបូកស៊ីនតេតាអ៊ៃអ៊ិចពេលយើងដេរីវេយើងដឹងហីថាកូសតេតាជាអនុគមតេតាតែដេរីវេធៀបទៅទេអញ្ចឹងយើងអាចទៅសេឥឡូវយើងផ្ដាច់ទៅ2សិនតើបាទកូសតេតាអ៊ិច 1ដេរីវេធៀបនឹង t sin dt y បាទអញ្ចឹងខ្ញុំបកជាក់ម្ដងទៀត ux oyr អត់ជាប់ t ទេបាទបែរនេះថាអត់ប្រែប្រួលតាម p t ទេព្រោះយើងយក col o ជាប់នឹងតម្រុយដៃអញ្ចឹង ax ayr អត់ប្រែប្រួលតាម p t ទេអញ្ចឹង ux oyr ក៏អត់ប្រែប្រួលតាម p t ដែរអញ្ចឹង ux បើជាប់ដេរីវេទេវាជាប់តែ sin នឹង cos theta ទេតែ cos theta ជានិគមជានិគមមុម theta តែដល់ពេលដេរីវេធៀប t អញ្ចឹងអានឹងគេហៅដេរីវេបន្តអញ្ចឹងយើងដេរីវេ cos ធៀបតែ cos theta ធៀប theta ហើយគណនដេរីវេ theta ធៀប t អានឹងដូចយើងស្រមូលដេ theta ចោលវិញតើទេណាអានឹងហៅដេរីវេនិគមបន្តបូក derivé sin θ + θ ហើយគុណនឹង d θ θ θ x OK dérivé cos វាចេញ- sin បាទ dérivé θ θ ធ្លាក់តដាលហើយយើងអាចចាប់ជាកតាបាទ u x ហើយ dérivé sin ចេញកូស តាអុយក្រេបាទដេតតាឬដេតេនេះខ្ញុំដាក់ខាងក្រៅបាទអញ្ចឹងយើងពិនិត្យមើលណាដកស៊ីនដេតាអុយអិចបូកកូសដេតាអុយក្រេជាស្អីបាទដកស៊ីនដេតាអុយអិចបូកកូសដេតាអុយក្រេគឺជាអុយដេតាអញ្ចឹងក្នុងក្នុងវងកោចហ្នឹងគឺវាជាអុយដេតាចឹងខ្ញុំអាចសរសេរវាស្មើនឹងដេតតាឬដេតេ អ៊ុយតេតាអ៊ុយតេតាហ្នឹងគឺអាម្ដុំនេះណាម្ដុំហ្នឹងគឺអ៊ុយតេតាណាអញ្ចឹង D O R ឬ D T ស្មើ D តេតាឬ D D តេតាឬ D T ពនអ៊ុយតេតាអញ្ចឹងបើខ្ញុំសរុប D T ចោលខ្ញុំខ្ញុំគិតត D ខ្ញុំគិតត D rong cell ណាអញ្ចឹងខ្ញុំទៀងបាន O R D O R ស្មើនឹង d delta u delta អញ្ចឹងនោមឲ្យ with delta os ឬក៏ dop ហ្នឹងស្មើអីបាទវាស្មើនឹង dr u r + r delta u delta អញ្ចឹងនោម doa បាទស្មើនឹង r^2 d r^2 + r d theta^2 បាទជាទូទៅ r វាជាប់អត្ថេតេ theta ក៏ជាប់អត្ថេតេដែរអាហ្នឹងគេហៅសមីការប៉ារ៉ាម៉ែត្រក្នុងពូលែបាទសមីការប៉ារ៉ាម៉ែត្រក្នុងកនេពូលែ អញ្ចឹងបើសិនជាយើងទីរក DR វាត្រូវជួប R . D តេតាអជុច D T D តេតាទៅស្មើជួបតេតាជុច D T អញ្ចឹងគេអាចជំនួស DO R នឹងទៅជាអីវិញបាទកន្លែង DR នឹងអាចជំនួសដោយ R .កា ሬ កន្លែង R តេតាអកន្លែង D តេតាជំនួសដោយតេតាជុច ការ៉េអញ្ចឹងខ្ញុំអាចទៅសេចំនួនចូលទៅក្នុងរូបមន្តទូទៅនេះ S នៃ T ក្នុងពូលេណាដូចនេះរូបមន្តរោគអັບស៊ីសខ្សែកោងក្នុងពូលេ S នៃ T ស្មើ S 0បូកអាំងតេក្រាល0 T បាទបើយើងຕົកអាដើមមកវាគឺ DR² + R D θ² តែបើយើងជំនួស d r d តេតាមកទៀតវាអាចចេញដូចជាអូតេឬការេអដូចការេបូកអេតាតាចុចតោះនឹងការេឬក៏ប្រហែលជា2ក៏បានដាក់ការេចូលគ្នាទៅហើយ d t នេះចេញមកក្រៅបាទបន្តនេះ

នឹងរូបមន្ត دي ប្រង់សែលនិងដេរីវេវាដូចតែគ្នាហ្នឹងគាត់ដាក់ دي ប្រង់សែលគេដាក់ d បើដេរីវេគេដាក់ prime យល់ចង់សួរខ្ញុំមើលរង្វល់មួយថ្ងៃគូប្រាប់ចឹងដល់ដំបងយល់បាត់គាត់សាខ្ញុំមកដូចគ្នាណាគ្រូណាទៅទៅទៅអូខេអត់ទៅយល់មកមិនមកគ្រូខុសក៏បានគ្រូអត់បានប្រាប់មុន អឺគ្រូណែតទទួលឲ្យទៅយល់យល់គ្រូសុវ័យចិត្តហ៎អូខេតែប៉ាត់អានេះកន្លែងហ្នឹងគេអាចបកស្រាយមកបែបទៀតនេះកន្លែងអឺដេអាបកស្រាយរកដេអូអាហ្នឹងណាបែរគ្រូចង់ធ្វើមកបែបទៀតឲ្យប៉ុន្តែលើពេលវិលាជាគេអាចយកអាដេកាតហ្នឹងមកមករោរោដេកយកដេកាតមករោមិនអាច បន្តជាងស្គាល់ក្នុងដេរីកាតហើយក្នុងដេរីកាតគេដាក់ថា d o a ស្មើនឹង d x u x បូក d y បូក d z u z ប៉ុន្តែដោយសារករណីពិសេសនេះ a វាត្រួតនឹង p អញ្ចឹង a z របស់ a វា0ទេអញ្ចឹងវាអត់មាន z d z u z ទេតោះមកពីប៉ុន្តែនេះការបំលែងនឹងវាវែងជាងមិនលោកគ្រូអត់យកមកធ្វើនេះគេយក ដំណាក់តំណងរវាង x និង y នេះអ XY ជាមួយ R តេតានេះមកមករក dx មករក dy តំណងវាវែងមានន័យថាកន្លែង x ស្មើ R កូសតេតានឹងគឺរក dx 2រក dx នឹងគឺបើរូបមន្តឌីវរងសែលតដាលនឹងឯងគឺយើងធ្វើឌីវរងសែល R ទុកកូសតេតាតណាតមកទៀតយើងធ្វើឌីវរងសែលកូសតេតា r ចឹងវាចេញ -r division cos theta វាចេញ sin theta d theta ដល់ពេល dx វាចេញ dr sin theta + r cos theta d theta បងឲ្យចំនួន ux នេះចូលទី ux នេះចំនួនវាបាទ y នេះចំនួនវាទៀតនេះយល់ទេ អ <mí toys> ាយ៉ាកឡៃដេអិចចំនួនវាដូចទាំងអស់នេះដេអិចចំនួនវាថាទីហ្នឹងនឹងខ្ញុំអត់ប្រើដីសាវាវ៉េអញ្ចឹងវិញចំនួនចូលទាំងអស់មកចុងក្រោយឃើញមកដោយអានេះវិញហើយឃើញបាទដេអូអរស្មើប៉ុនេះចឹងនេះព្រោះតែបើយើងយល់អាហ្នឹងហើយស្រួលហើយយើងឌីប្រង់ស្ជែល

បាទអឺត្រូវមានឧទាហរណ៍មួយទៀតកន្លែងពូលែហ្នឹងអញ្ចឹងខ្ញុំឲ្យឧទាហរណ៍មួយទៀតឧទាហរណ៍ថាឧទាហរណ៍ដាក់ខាងក្រោមនេះហ្មងបាទឧទាហរណ៍បាទឧទាហរណ៍គេឲ្យពូលែយើងដឹងគេឲ្យយើងអេនិងតេតាឃើញទេ យកឯងទេតាមើលថាណាក្នុងមើកុំអោយប៉ះម៉ោងតេដេខ្ញុំយកឧទាហរណ៍មើថាគេឲ្យសមីការបាទគេមានសមីការប៉ារ៉ាម៉ែត្រ សមីការប៉ារ៉ាម៉ែត្រក្នុងតម្រយប៉ូលែរនៃចលនារបស់ p គឺ r យ៉ាងនិយាយទៅបានណាគៀកម៉ងហើយ r ស្មើនឹង r ធំហើយមានតម្លៃ t នឹងអូមេហ្គាស្មើតេតាស្មើអូមេហ្គាធីអានឹងចលនាវងហ្នឹងអញ្ចឹងបើយើងចង់រកអັບស៊ីសកោងក្នុងក្នុងហ្នឹងគឺទៅប៉ូលែហើយអត់ថតតើអាចមានសមីការមេបន្ថែមទេអញ្ចឹងបើអត់មានសមីការបជាអັບស៊ីសទេអញ្ចឹង S នៃ T នឹងត្រូវជាប់មាន S 0ព្រោះយើងអត់អាចបបាត់ S0 ដោយ0នេះពោលមិនសមតិកម្មគឺអត់ដូចលំហាត់មុនគឺមានសមតិកម្មបច្ច័យបាទអញ្ចឹងយើងប្រើពូលែកន្លែងនេះយើងទៅដាក់បាទយើងចង់រកបាទនេះប្រើរូបមុនចុងក្រោយក៏បានប្រើរូបមុនដើមតែគិតថាប្រើរូបមុនចុងក្រោយទៅវាងាយគឺ r² a.² + a θ .² deta adete សុំទោសអញ្ចឹងដើម្បីរកវាយើងត្រូវរកដើម្បីរកកន្សោម st ហ្នឹងយើងត្រូវរក air ចុចហ្នឹងតេតាចុច air ចុចគឺ derive air ធៀប t យើងចាំតាចុចហ្នឹងគឺ derive ធៀប t អញ្ចឹងដល់ពេល air វាតូចស្មើ air ធំអញ្ចឹង derive តម្លៃ the វាត្រូវស្មើ0ហើយនឹងតេតាចុច cứ derivative theta về đề thêm tê. Ba. derivative và chân đề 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 về, còn sao omega tê thiệm tệ chân vị omega chân nó s nít tế mà s, s rô bốc bà ăn đi sôn tế e chốt e ta e con năng omega hay lực chì kê rê dt អញ yeah, so ្ចឹងអាក្នុងនេះវាចេញមកគឺបាន r omega s0 + r omega ang degral 0t dt នេះវាចេញ t តដែរហ្នឹងអញ្ចឹង s នេះ t ស្មើ s0 + r omega t បាទនេះកន្សោមរបស់ st បាទនេះថាប្រវែង apsis កຶតតាម នៅកន្លងចំណារបស់វានឹងគឺស្មើប៉ុណ្ណឹងគូខបាទអញ្ចឹងអឺដសារអស់ម៉ោងបាទអឺអស់ម៉ោងនេះก่อนណាឥឡូវយើង slice ប៉ុណ្ណឹងសិនហើយបងប្អូនមានចំណួយអាចសួរមកណា គាត់តាំងពីដើរមកពីព្រោះគូអត់ឲ្យស៊ូទេចាប់ពីដើមម៉ោងមកក៏មកស៊ូឥឡូវគូស្ដែកប៉ណ្ណេះឥឡូវចាប់ដើមស៊ូមានស្នួយស៊ូមកបកតក្រោយវិញមាននេះយើងចាប់ពីនេះទៅមានស្នួយស៊ូមក